ជួបរតនាប្រធាននាយកដ្ឋានផែនការអភិវឌ្ឍទេសចរនៃក្រសួងទេសចរបានថ្លែងថាតាមការបញ្ញាចិត្តការរៀបចំសេចក្តីព្រៀងកម្មវិធីបណ្ដុះបណ្ដាលគុណវុឌ្ឍិជាតិវិជ្ជាជីវៈកម្រិត2សញ្ញាបត្រវិជ្ជាជីវៈ C1 លើជំនាញការិយាល័យជួរមុខនិងសេវាកម្មម្ហូបអាហារនិងភេសជ្ជៈគ្រោងនឹងរៀបចំបញ្ចប់នៅក្នុងខែកុម្ភៈហើយនៅក្នុងខែមីនានៃឆ្នាំ2024និងដាក់ស្នើសុំគណៈកម្មាធិការជាតិរៀបចំការបណ្ដុះបណ្ដាលក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអនុញ្ញាតដើម្បីផ្ដល់បណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈទេសចរ2មុខជំនាញនៅក្នុងកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជន1,500,000នាក់របស់រាជរដ្ឋាភិបាលកម្ពុជាអញ្ចឹងមកដល់ពេលនេះក្រសួងទេសចរយើងបានសម្រាប់គម្រោងសាកល្បងយើងរៀបចំគុណវុឌ្ឍិជាតិវិជ្ជាជីវៈទីវិជ្ជាជីវៈ1ផ្នែកការឡាយជួយមុខនិងសេវាកម្មហោមាភិជ្ជៈយើងដល់ជំហានទី3ហើយគឺការរៀបចំកម្មវិធីសិក្សាផ្អែកលើសមត្ថភាពដែលយើងរៀបចំសិក្ខាសាលាថ្ងៃនេះអញ្ចឹងកម្មវិធីសិក្សាផ្អែកលើសមត្ថភាពហ្នឹងគឺបញ្ជាក់លម្អិតថាតើមួយមុខរបររៀនមេរៀនអីគេខ្លះរៀនមេរៀនមានមេរៀនលម្អិតអីគេខ្លះលក្ខណៈស្តង់ដាវិនិច្ឆ័យអីគេខ្លះប្រើប្រាស់សម្ភារៈបណ្ដុះបណ្ដាលអីខ្លះវិធីសាស្ត្របណ្ដុះបណ្ដាលខ្លះហើយវិធីសាស្ត្រវិលម្លាយអីគេខ្លះយើងរៀបចំសញ្ញាបត្រជីវៈមួយនេះយើងនឹងជួយគិតថាចាប់ពី2023រហូតដល់2028នេះក្រសួងទេសចរតាមរយៈការដឹកនាំរបស់អាណាមសុកសុខេនរដ្ឋមន្ត្រីក្រសួងទេសចរយើងអាចចូលរួមជាមួយនឹងយុទ្ធសាស្ត្របណ្ដុះបណ្ដាលមលានខ្លះរបស់រដ្ឋាភិបាលនាទី7នេះបានលោកបានបន្តថាតាមរយៈការរៀបចំបញ្ចប់កម្មវិធីសិក្សាជំនាញការិយាល័យជួរមុខនិងសេវាកម្មម្ហូបអាហារនិងភេសជ្ជៈដែលត្រូវទទួលសញ្ញាបត្រវិជ្ជាជីវៈ C1 នេះនឹងបើកឱកាសឲ្យយុវជនដែលមិនមានសញ្ញាបត្រ Diploma ជាដើមគឺអាចចូលសិក្សាយកជំនាញនិងបន្តការសិក្សារហូតដល់ថ្នាក់បណ្ឌិតដោយឡែកអាយដាមស្រូរិទ្ធីក្នុងនាមជាគ្រូបង្គោលអាស៊ានបានថ្លែងថាបច្ចុប្បន្នគ្រប់យុវជនដែលទទួលការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈទេសចរនេះគឺភាគច្រើនតែងទទួលបានឱកាសច្រើនមានទីផ្សារការងារច្រើននិងខ្លះទទួលបានការងារធ្វើនៅក្នុងតាមបណ្ដាប្រទេសអាស៊ានហើយនឹងទទួលបានប្រាក់បៀវត្សរ៍ខ្ពស់ថែមទៀតអញ្ចឹងកន្លងមកគឺខាងវិជ្ជាជីវៈនេះជាពិសេសគឺក្នុងវិស័យទេសចរនិងបដិសណ្ឋារកិច្ចដែលពួកគាត់រៀនជំនាញខាងសេវាកម្មសន្តាគារក៏ដូចជាសេវាកម្មតាក់ទងជាមួយនឹងទៅលើខាងភោជនីយដ្ឋានណាហើយនឹងសេវាកម្មផ្សេងៗទៀតនៅក្នុងអាជីវកម្មបដិសណ្ឋារកិច្ចទេសចរជាដើមពួកគាត់អាចបំលាស់ទីទៅធ្វើការនៅក្នុងប្រទេសផ្សេងៗកន្លងមកគឺអាចធ្វើការនៅក្នុងគេហៅថាកប៉ាល់ទេសចរដែលយើងហៅថា cruise ship បាទកប៉ាល់នោះវាអាចឆ្លងកាត់ច្រើនបាទនៅក្នុងប្រទេសកម្ពុជាយើងគឺមានតាំងពីប្រទេសជិតខាងយើងពីវៀតណាមមកប្រទេសកម្ពុជាយើងហើយតាមទន្លេសាបអីជាដើមហើយមួយទៀតក៏កប៉ាល់អន្តរជាតិដែលឆ្លងទ្វីបដែរបាទចំណុចដែលសំខាន់មួយទៀតមានកូនសិស្សមួយចំនួនដែលគាត់បានចូលវគ្គបណ្ដុះបណ្ដាលហ្នឹងគាត់អាចទៅធ្វើការនៅដល់ Dubai ទៀតបាទសូមបញ្ជាក់ថាបច្ចុប្បន្នបាទទោះក្រសួងទេសចរមិនទាន់មានកម្មវិធីបណ្ដុះបណ្ដាលជំនាញទេសចរយកសញ្ញាបត្រវិជ្ជាជីវៈ C1 ក៏ដោយក៏សង្កេតឃើញថាក្រសួងទេសចរបានផ្ដល់ការបណ្ដុះបណ្ដាលជំនាញជូនដល់យុវជនរាប់ម៉ឺននាក់នៅក្នុងវិស័យនេះនិងមានអ្នកខ្លះទៀតបានរៀនបានសញ្ញាបត្រវិជ្ជាជីវៈទេសចរទទួលស្គាល់ដោយអាស៊ាននិងអាចធ្វើការងារចល័តនៅក្នុងតំបន់អាស៊ានផងដែរក្រសួង